ម៉ាក់នៅតែឆ្ងល់មិនយល់សោះហេតុអ្វីបានជាពួកឯងលែងលះគ្នា មកពីខ្ញុំខុសចំពោះយ៉ូយ៉ូបើមិនអញ្ចឹងទេនាងក៏មិនចាក់ចេញទៅក្រៅប្រទេសដែរ ម៉ាក់សួរឯងឥឡូវនេះឯងនៅតែមានចិត្តលើយ៉ូយ៉ូទៀតអត់ នៅក្នុងចិត្តខ្ញុំគឺមានតែយ៉ូយ៉ូម្នាក់គត់កាលពីមុនមកពីខ្ញុំមានកំហុសទើបធ្វើឲ្យយើងទាំងពីរឈានដល់ចំណុចនេះ ម៉ាក់យល់ពីចិត្តឯងឥឡូវយ៉ូយ៉ូត្រឡប់មកវិញហើយបើឯងនៅតែស្រឡាញ់នាងតាមយកនាងមកវិញទៅម៉ាក់គាំទ្រឯងប៉ុន្តែដើម្បីឲ្យក្មេងរឹងក្បាលដូចជាយ៉ូយ៉ូព្រមទទួលយកឯងវិញវាមិនងាយស្រួលទេណាអាស្រ័យលើសមត្ថភាពឯងហើយចិត្តមនុស្សធ្វើពីសាច់ទេគង់តែអង្រួនបេះដូងនាងបានទេម៉ាក់ក៏ជួយជ្រោមជ្រែងឯងដែរ ខ្ញុំប្រកាសជាធ្វើឲ្យយ៉ូយ៉ូព្រមទទួលយកខ្ញុំម្ដងទៀតឲ្យបាន បើចង់ឲ្យនាងបដូរចិត្តមកវិញយ៉ាងហោចណាស់ក៏ត្រូវមានពេលនៅតែពីរនាក់ដែរ នៅតែពីរនាក់ លូយ៉ូយ៉ូឲ្យឯងវិនិច្ឆ័យហើយលើកនេះកាលមុនសិនយូជក់ចិត្តនឹងឯងស្ទើរងាប់ស្ទើររស់ឥឡូវកូនស្រីគេទើបតែប៉ុណ្ណោះសោះក៏អាចធ្វើឲ្យឯងវង្វេងវង្វាន់នឹកឃើញរាល់ថ្ងៃដែរបើពុកកូនពីរនាក់នឹងចាប់ដៃគ្នាឯងមានផ្លូវរស់ទៀតអត់អូយសាចូលហើយជប់និយាយសិនហើយបាយបាយអាឡូជំនួយការជាងមានការអីមែនទេស្អីគេខ្ញុំចាប់ឆ្នោតបានរង្វាន់ធំប្រចាំឆ្នាំរបស់ក្រុមហ៊ុនប្រាក់សុទ្ធ1លានថែមទាំងដំណើរកម្សាន្តទៅញូវហ្សេឡង់មួយខែទៀត ស៊ីងឈិនអបអរសាទរផងណាចាប់ឆ្នោតបានកញ្ចប់រង្វាន់ធំប្រចាំឆ្នាំរបស់ក្រុមហ៊ុនក្រៅពីលុយសុទ្ធ1លាននៅថែមដំណើរកម្សាន្តទៅញូវហ្សេឡង់មួយខែទៀតចំណាយទាំងអស់ក្រុមហ៊ុនចេញឲ្យម្នាក់ឯងប៉ុន្តែត្រូវតែចេញដំណើរភ្លាមបើមិនអញ្ចឹងទេកម្មវិធីកម្សាន្តនឹងត្រូវផុតកំណត់ហើយរួចរាល់អញ្ចឹងបន្ទាប់ពីនេះអាស្រ័យលើកូនហើយណា កាត់អីហ្នឹងគូគូនរណាធ្វើបាបកូនមែនទេកូនគ្មានម៉ាក់ទេមិត្តភក្តិនៅសាលាអត់លេងជាមួយកូនទេកូនលេងចង់ទៅរៀនទៀតហើយចាប់ពីពេលនេះទៅអ្នកម៉ាក់ធ្វើជាម៉ាក់របស់កូនយល់ព្រមទេថ្ងៃក្រោយអ្នកម៉ាក់នឹងទៅជូនទៅយកគូគូនៅសាលាឲ្យក្មេងដទៃទៀតមើលឃើញថាគូគូក៏មានម៉ាក់ដូចគេដែរលេងជាក្មេងកំព្រាម៉ាក់ទៀតហើយចុះកាត់អីហ្នឹងមានឈឺត្រង់ណាទៀតមែនទេមកពីកូនខ្លាចអ្នកម៉ាក់និយាយមិនពិតមែនទេចា៎អញ្ចឹងយើងធ្ពក់ដៃគ្នាក្មេងតូចសោះបោកបន្តិចទៅបានហើយទោះជាខ្ញុំចង់ធ្វើជាម៉ាក់របស់កូនខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែខ្ញុំមិនមែនជាម៉ាក់បង្កើតមែនតើល្បិចបោកក្មេងតូចសោះហ្នឹងឲ្យតែបងស្រីស្អាតព្រមចុះហត្ថលេខាលើនឹងគាត់នឹងក្លាយជាម៉ាក់របស់កូនមែនទែនហើយ មិនខុសទេគូគូ ចាំមើលដៃកូនម្ដងសំដៅន័យថាឲ្យតែចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះខ្ញុំគឺជាម៉ាក់របស់កូនហើយលែងអាចកែខៃបានទៀតចា៎គ្រាន់តែសំអាងលើកិច្ចព្រមព្រៀងរៀបការមួយសន្លឹកនឹងគេគ្មានអត្តសញ្ញាណប័ណ្ណខ្ញុំផងធ្វើម៉េចនឹងអាចធ្វើសម្បត្តិអាពាហ៍ពិពាហ៍បានទៅក្មេងតូចនេះងាយបោកមែនតោះអ្នកម៉ាក់ជូនកូនទៅផ្ទះអាយ៉ាកូនប្រុសតូចកាត់អីទៀតហើយនឹងអ្នកម៉ាក់ចុះកិច្ចព្រមព្រៀងហើយតើមិនបោកកូនទេឬមួយក៏លោកពុកខឹងនឹងកូនមែនទេអាសិនយូនឹងមុខក្រញូវរាល់តែថ្ងៃអញ្ចឹងមកនៅជាមួយម៉ាក់វិញទៅលោកកុំយល់ច្រឡំណាខ្ញុំមិនបានចង់ចាប់ពង្រត់កូនលោកទេមកពីក្មេងរត់មកខ្លួនឯងសោះខ្ញុំកំពុងតែរៀបចំជូននាងត្រឡប់ទៅវិញតើ កិច្ចព្រមព្រៀងរៀបការភីគីកគឺសិនយូភីគីកក្លូយ៉ូយ៉ូចាប់ពីថ្ងៃនេះទៅស្ម័គ្រចិត្តក្លាយជាប្តីប្រពន្ធ មិនមែនដូចអ្វីដែលលោកគិតទេណាខ្ញុំមិនបានចង់ចំណេញពីលោកទេក្រដាសនឹងគ្មានប្រសិទ្ធភាពតាមផ្លូវច្បាប់ទេ គ្មានប្រសិទ្ធភាពតាមផ្លូវច្បាប់ក្នុងពេលដែលខ្ញុំក្លាយជាប្តីស្របច្បាប់របស់នាងហើយខ្ញុំគួរតែមានសិទ្ធិបង្ហាញខ្លួននៅក្បែរនាងដោយស្របច្បាប់ លោកពុកល្ងងមែនសំបីតែលួងមនុស្សក៏មិនចេះផងលោកពុកជប់ធ្វើរៀងទៅប្រញាប់ចូលមកធ្វើបាយម្ហូបភ្លាមមកញ៉ាំឲ្យច្រើនទៅនឹងបានឆាប់ធំអរគុណអ្នកម៉ាក់ ក្មេងអត់ឈាមមានម៉ាក់ភ្លាមភ្លេចពុកបង្កើតផ្លែត វ៉ាវអ្នកម៉ាក់មិនក៏អ្នកម៉ាក់ប្រើដៃឆ្វេងញ៉ាំបាយអញ្ចឹងមិនលំបាកទេអី